ែក្លោសិតសេរីព្រមគៀបចោកចាយបីសំលេងខ្មែរក្លោសិតសេរីព្រមគៀបចោកចាយបីមិនមែនតើខ្លាំងដោយគួយិនធ្វើអ្វីខ្មែរក្លោប្រុសស្រីក្រោកឡើងទីមទីតាមច្បាប់មីត្រាសហគ្រជាជាតិបានប្រកាសថាខ្មែរក្រោមវាសនាខ្លួនបានសម្រេចស្នាខ្លួនបានសម្រេច